លព្រះធម៌ព្រះសង្ឃបងល្អលឿនលោកតាបានបួងបានរៀនតាមច្បាប់តម្រាកាជាតិណាណាផ្សងជួបធោពិតជីវិតព្រះសង្ឃសង្គមសពថ្ងៃគ្មានទីពឹងវៃក្រៅពីខ្លួនបានបានទាំងក្តៅក្រហាយព្រោះចិត្តចំបែងចង់អោយគេសុខព្រោះតែខ្លួនល្ងងស្វែងរកវិជាមិនខ្វល់ពីគេនឹងទីពីញាតិអ្នកផងថាចំបាផុតចំណងឬហុងកន្លងកថារឿងត្រូវអោបងប្អូនណៃកុំខឹងខ្ញុំឡើយខ្ញុំច្រៀងដង្ហោពីពេជ្រពុនចង់លែចង់អោញាតដឹងមេតាជួយថ្លឹងអោយដំឡៃផងខឹងខ្ញុំឡើយខ្ញុំច្រៀងដង្ហោពីពេជ្រពុននឹងខ្ញុំមិនចង់លែចង់អោញាតដឹងមេតាជួយថ្លឹងអោយដំឡៃផង